ម៉ែជម្រាបសួរអរគ្នាបាទជម្រាបសួរបាទនេះដោយសារថ្ងៃនេះខ្ញុំបានបងបារាគាត់ថាងឲ្យមកជួបគាត់អ្នករៀបចំណាម៉ែថាឲ្យជួប5 6គ្រួសារណានៅយើងកម្រងនេះ6គ្រួសារបងបាទជម្រាបសួរពុកម៉ែមិញអំពុកបងទាំងអស់ហើយថ្ងៃនេះដោយសារខ្ញុំចង់ចែករំលែកព័ត៌មានជូនពុកម៉ែហើយក៏ដូចជាភាសាសួរសុខទុក្ខណានៅភូមិមិត្ត4សង្កាត់មិត្តហើយឪបញ្ជនបានហើយបាទបញ្ជនបានហើយឪអាយុប្រហែលឆ្នាំលកាហ៎ហើយ77ហើយឪពិការភ្នែកហីពិការភ្នែកបាញ់នោះតារាបាញ់ហ៎បាទឪបែរមុខទៅកាមេរ៉ាទេមើលឪឲ្យកាមេរ៉ាឃើញមើលបែរទៅកាមេរ៉ាបែរទៅក្រៅឪបែរមើលទៅថាឃើញពិការភ្នែកមើលថតឲ្យចាប់ឪមើលហ្នឹងហើយបាទឪបាទមួយបាទថាឪអញ្ជើញចាស់ឪណាបាទឪបញ្ជនបានហើយអាយុវែងច្រើនណាស់វែងហើយបាទឯគាត់លកាអាយុ85ហើយណាលកា84 85ហើយមិនទៅដល់បានលកា77លកាសេរីក្រោយពុកខ្ញុំលកាដែរហើយឪទាំងអស់ហើយម៉ែសើកំព្រីអត់មាននេះណាអត់ទេព្រាអត់មានកូនបាទដោយសារថ្ងៃនេះខ្ញុំចង់មកសួរសុខទុក្ខដោយសារខ្ញុំជាចៅសង្កាត់រងណាយើងគឺចៅសង្កាត់រងគឺយើងជាប់ឆ្នោតពីប្រជាពលរដ្ឋបោះឲ្យបានខ្ញុំបានបនស័កជាចៅសង្កាត់រងណាប៉ុន្តែជាដោយថាយើងមិនទាន់បានឈ្នះឆ្នោតទេយើងចាញ់ទៅលេងឆ្នោតគណៈបកប្រជាជនគឺខ្ញុំគណៈបកសង្គ្រោះជាតិគឺយើងបានតែមួយអាសនៈទេគណៈបកប្រជាជនបាន8អាសនៈ8កៅអីនៅទីនេះនៅសង្កាត់យើងនេះហើយគណៈបកហ៊ុនពេជ្របាន2ប៉ុន្តែខាងចៅសង្កាត់គេផ្សេងគេសួរសុខទុក្ខជាប្រវត្តិអីមិនខ្ញុំមិនដឹងទេណាដោយសារគេអ្នកឆ្នោតហើយខ្ញុំប្រាប់វិញថាមន្ត្រីមូលដ្ឋានមន្ត្រីជាប់ឆ្នោតគឺត្រូវសួរសុខទុក្ខជាប្រវត្តិដល់ផ្ទះមិនមែនចាំអង្គុយនៅសាលាសង្កាត់ឲ្យប្រជាពលរដ្ឋទៅរយហើយខ្ញុំចូលចិត្តដើរទៅដល់ផ្ទះភាសាយើងអង្គុយសាលាសង្កាត់ចាំសញ្ញាឯកសារអញ្ចឹងហ៎ម៉ែហើយគាត់ខ្ញុំចង់ឲ្យនេះជាគំរូដែលខ្ញុំមកថតវីដេអូនេះដោយសារខ្ញុំចង់ឲ្យឃើញថាវិមជ្ឈការនៅមូលដ្ឋានគឺគេចៅសង្កាត់ហ្នឹងគឺចុះមកជួបជាពលរដ្ឋចង់ដឹងសុខទុក្ខលំបាកកើតអីបើយើងនៅតែសាលាសង្កាត់យើងអាចដឹងទេម៉ែជួនកាលយើងចាំតែជឿតែរបាយការណ៍មេភូមិមកមេភូមិខូចមេភូមិគាត់អត់បានប្រជាពលរដ្ឋទាំងអីគាត់ថាល្អហើយរហូតរបាយការណ៍ទៅលើអត់មានទេអញ្ចឹងអញ្ចឹងសង្ឃឹមលើមេភូមិឯនេះជាអាណាព្យាបាលហើយចាំមេភូមិខូចមេភូមិអាហ្វ្រិកាបាទត្រូវទេអញ្ចឹងទៅបាត់ជាប្រវត្តិឯងលិចទូលិចផ្ទះលិចទៅអត់អីហូបអត់ទៅដល់មេភូមិអត់ដឹងអានេះហើយដែលលំបាកដែលយើងអញ្ចឹងក្នុងនាមជាចៅសង្កាត់ហ្នឹងគឺអត់គឺត្រូវតែចុះយ៉ាងអត់ណាស់ក៏ត្រូវដាក់ផែនការឧបមាថាក្នុងសង្កាត់និមិត្តយើង5ទៅ10ភូមិត្រូវយ៉ាងតូចក៏3 4ថ្ងៃដល់មកភូមិវិញដែរអាហ្នឹងបានគេហៅមេភូមិល្អចៅសង្កាត់ល្អណាម៉ែចៅសង្កាត់ខ្ញុំចង់ចេះខ្ញុំប្រាប់ម៉ែថាបើខ្ញុំឈ្នះជាចៅសង្កាត់2017ខ្ញុំនឹងយកសង្កាត់និមិត្តធ្វើជាគំរូហេតុអីតាមពិតធនធានច្រើនណាស់ម៉ែដែលហើយដែលប្រជាពលរដ្ឋក្រៅគេចាប់អារម្មណ៍ចង់ជួយយើងបើយើងអំពាវនាវខ្ញុំឧទាហរណ៍ផ្លូវមួយមុខហ្នឹងបើយើងមានដើមទុនប្រជាពលរដ្ឋបន្តិចបន្តួចមេភូមិហ្នឹងគាត់ស្វាស្វែងហើយមេភូមិឬចៅសង្កាត់ហ្នឹងចេះអំពាវនាវគេប្រកាសជាជួយហើយប៉ុន្តែបើយើងអត់ធ្វើវានៅតែផ្លូវនៅតែផុកចឹងមែនទេនៅតែផុកបាទផ្លូវទៅដើមក្រោយយើងជួយឡើង2ដងហ្នឹងម្ដងចឹងហ៎នៅតពីអាខ្នត់វាទៅបងភូមិទៅដេកកាត់ដេកទៅយកគេមកជួយបាទអត់ចំណុចទេនេះប្រហែល100 ម៉ែត្រជាងទីជួយបាទហើយតែក៏ថាពីនៅពីកោមកថាមកលេខខាងនេះចឹងហ៎បាទដោយសារខ្ញុំគិតចេះពុកម៉ែបងប្អូនមិញក្នុងបណ្ដាញ Facebook បាទដោយសារពុកនេះគាត់កំព្រាក្រីក្រ6គ្រួសារដែលក្នុងកម្រងហើយដោយសារយើងទៅគាត់នៅទូនំហ៎បាទអញ្ចឹងទៅខ្ញុំប្រាប់ពីកម្រងដែលយើងត្រូវធ្វើបន្ទាប់បងគឺប្រជាពលរដ្ឋនៅភូមិមិត្ត4នេះគឺ6គ្រួសារនៅថ្មសិន5គ្រួសារវា11គ្រួសារជាក្រីក្រលំបាកបំផុតដែលយើងក៏ត្រូវតែជួយបន្ទាន់ណាណាបងហើយប្រជាពលរដ្ឋនៅសិស្សសាលានៅភូមិសុកសានខ្ញុំជួយ200នាក់សិស្សសម្រាប់ចែកប្រភេទអីពេលចូលកងនេះអានេះកម្រងក្នុងកម្រងដែរហើយនឹងបាទគេបងមកជួបងមួយដាក់នៅសាលាអូខេដនបងមកឈុតហើយនឹងកំពុងកម្រងទៅចុះសិក្សាមើលថាមើលផ្ទះមួយនៅមិត្ត2នេះចង់ធ្វើផ្ទះមួយឲ្យយាយវិតយាយម៉ែវិតណា
vậy nên còn nơi tập quát đây còn sọt na còn trong sông ban tè mùi nãy ngày nhóm trong thật sắc xa đây là mơ tè thời ngày quát nó mấy bà to tiếp tục bằng đây thì bà việc đá to tiếp tới hay chẳng cho mày mau thèn đi cứ cho bọn miền Tây cứ trong quan là tha miền Thái Bình lên từ chật mai chụp chụp máy đi chun Thái Bình to luôn tay chụp nuôi trong mau cái đó máy đó nhưng mà cả rong đi chun Thái Bình phục mai ta ấy nghịch đi để mà coi Nico nóiกับai tham vào ban nó chun Thái Bình mai mà nè mà mơ nó nèนี่คือลุยตัวluôn conประคายvà này mai đó và mai đó em vào nữa và tuần vàนี่คือได้ซาเรื่องนี้ชมชมมาจุดสะสมตกปกไม้ต้อนให้ชมนังยุคจำนวนเมียนก็เมียนกาวจ้าสำหรับโจชนำบนเตียนสำหรับชมวันนี้เตียนนะแต่ว่าบ้านเนี่ยมากับทะเลเตียนให้อันนี้ได้ซาเยอะตอนมาโยมัดส่วนบราคุมในมัดบวนนี่ก็สมออกคนดอลกรมการเงินกระดาษปะสังครัวจีดแต่บ้านจอมอซัวสกตกในขนมคุมมัดบวนปูจักรจีแล้วก็ตีตัวกรอกอดสมัติเพียรหนึ่งอันนี้เอาไว้หนึ่งเราตัวเตียนบ้านจังสมองปีนี้ดอลสับรสจนในขนมประเทศหนึ่งกลางประเทศหนึ่งดำใบไอ้กอดบ้านจีอาหาหกจกต่อแต่มุกเตี้ยหัวกอดแจกให้กอดมันอาจจะถือไว้ไอ้บ้านเขาที่แบบสมอคนจีบใส่สมอคนดาลูกสโรวัตถินั่งลูกเกียงกระซัลแต่กรมการเงินสำรวจจีดแต่บ้านจอมอต้นดอลครองคุมมัดบัวนี่สมัยลูกเมียนสำนางอ้อนังเชียกรุ๊ปที่ใกล้บาทสมอคนจะได้มาบาทสมอคนบ้องบาระบาทมาให้บาทให้ไม้เป็นสนมโปจังใบคลาเทียดไหมจังบาทเอาเชียบาทสำรัจบาทโอ้คนบาทไอ้เจ้าเมียนไอ้ภาษาจะเอ้ยถึงได้สำนักบาทเจ้าเอ้ยกระสอบเมียนไหนคนแบบเจ้าจะจงไม่เอานำบ้านลูกค้าไม่จะนำบ้านลูกนายสมบัติจุกเจจิมเนี่ยว่าบ้านเนี่ยเอาเมียตรัสโอ้สาถูกไหมนะโอ้จังบานโกนจังบานแต่ชเนี่ยใบเจียบรอดตามพัตเตอร์ไว้เด็กยมบุกโกนคำปรังเทอร์นี่มันเมนประโยชน์บุกโกนาเตประโยชน์กรมเตคือประโยชน์เชียประโยชน์เจียบรอดโดยซายังเคยยังชิงจับในตกลำบากบอกเจียบรอดกดลูกไม้เคยใช้ยมใช้จุดจากไหนไกลกรอคนข้างกวาดคนนั้นมือเคยมือยมเคยออกคนกวาดไอ้นอกยมมอบาดจีความเต็มไปจีจุนจีดับเลียนเนี่ยเรากางเนี่ยเพื่อเนี่ยบ้านไทยเมียนไปจีจุนก็จิตมาเลยเลียนเนี่ยที่มันคว้ากางเนี่ยไปจีจุนก็เพื่อโหดได้ที่เมียนกางเนี่ยคุณขมายเธอที่เลี้ยงกับจีดับเลียนเนี่ยเรากางเนี่ยไปจีจุนเธอบ้านไอ้อุดอ่างตามตูรูทางไอ้ใช่กางเนี่ยช่วยไปจีจุนลายนะประคุณขมายเราตามจนบอสในรถจอสรกจอภูมิเราแต่พงมาได้จ้านะแต่ไทยเอาให้นะเมื่องัดภูมิไหมไอ้บ้าเจ้าภูมิ